ន្ត្រីកងរាជអាវុធហត្ថខេត្តតាកែវបានឲ្យដឹងថានាព្រឹកថ្ងៃទី28តុលានេះសាលាដំបងខេត្តតាកែវបានសម្រេចឃុំខ្លួនប្តីប្រពន្ធ2នាក់ជាបណ្ដោះអាសន្នពាក់ព័ន្ធទៅនឹងសំណុំរឿងចែកចាយគ្រឿងញៀនលោកឡាឡៃមេបញ្ជាការកងរាជអាវុធហត្ថខេត្តតាកែវបានឲ្យដឹងថាជនសង្ស័យជាប្តីមានឈ្មោះមេងមុនអាយុ40ឆ្នាំនិងប្រពន្ធឈ្មោះតាវគឿនអាយុ36ឆ្នាំអ្នកទាំងពីរមានមុខរបរជាកសិកររនៅក្នុងភូមិកំពង់ខុំព្រះបាទជន់ជ្រុំស្រុកគិរីវងខេត្តតាកែវត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីរសៀលថ្ងៃទី27តុលាឆ្នាំ2015គ្រាដែលកំពុងធ្វើសកម្មភាពចែកចាយគ្រឿងញៀនលោកថាអំឡុងប្រតិបត្តិការនោះសមត្ថកិច្ចរវល់បានថ្នាំញៀនប្រភេទម៉ាតកកចំនួន2កញ្ចប់តូចទ្រព្យសម្បត្តិដៃ10គ្រឿងម៉ូតូស្កូប2មួយគ្រឿងដាសម្រាប់4ដើមប្រាក់រៀល70ម៉ឺនរៀលនិងប្រាក់ដង1លានដងនិងសម្ភារៈប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀត